ជំរាបសួរអ្នកនរគ្នាថ្ងៃនេះខ្ញុំចង់ចែករំលែករឿងអឺបំណុលអញ្ចឹងណាហ្នឹងហើយដែលឃើញបច្ចុប្បន្នគឺផ្ទុះខ្លាំងមែនតើហ្នឹងហើយអញ្ចឹងខ្ញុំអត់មានកាន់ជើងទៅអ្នកជពាក់ឬក៏អ្នកឲ្យលុយខ្ចីអីទេគឺអត់មានទេការនិយាយគឺមិនលំអៀងទៅផ្នែកណាមួយទេប៉ុន្តែខ្ញុំក៏ធ្លាប់ជពាក់គេដែរចាអញ្ចឹងខ្ញុំចង់ចែកម្លែកអីដែលខ្ញុំបានធ្វើហើយអើយអនុវត្តវាជាប្រចាំថ្ងៃរបស់ខ្ញុំសម្រាប់ខ្ញុំយើងគិតថាការហុកលុយពិបាកត្រូវអត់ហើយយើងគិតថាពេលដែលយើងតយើងគិតថាបើសិនបើមានលុយត្រឹមតែ1000ដុល្លារចូលមកអឺវាជួយរំដោះយើងបានច្រើនមែនទែនហើយយើងប្រកាសជាមិនសូវមានការលំបាកឬការទុកអីទេចង់និយាយអញ្ចឹងណាហ្នឹងហើយអញ្ចឹងនៅពេលដែលយើងគិតបែបហ្នឹងយើងគិតដល់អីគេយើងគិតដល់អ្នកដែលយើងឲ្យខ្ចីអញ្ចឹងណាឬក៏អ្នកដែលជពាក់លុយយើងបើសុកសុកគេយកមកឲ្យយើងដឹងសុបាយចិត្តមកទេហើយបើសម្រាប់ខ្ញុំវិញបើសិនបើអ្នកទាំងអស់នោះគាត់ជពាក់ខ្ញុំហើយគាត់យកមកឲ្យខ្ញុំណាក្នុងពេលដែលខ្ញុំអត់ណាអូខ្ញុំនឹងដឹងគុណគេហ្មងតាំងលុយយើងក៏ដោយបងប្អូននេះគឺជាអ្វីដែលខ្ញុំគិតហើយខ្ញុំពិចារណាពីព្រោះទាំងអស់នេះគឺជារឿងដែលវាមិនអាចគ្រប់គ្រងបានចាយើងចិត្តល្អយើងចង់ជួយគេក៏ប៉ុន្តែมันប្រកាសថាពេលដែលយើងពិបាកគេមកជួយយើងវិញទេអានេះគឺលើចង់និយាយថាបុណ្យនឹងបាបជាងចាស់យើងមិនដឹងថាពីមុនយើងធ្វើមិនឬក៏យើងធ្លាប់កេងប្រវាញ់បន្លំគេពីជាតិមុនជាតិណាណាអត់ដឹងទេតែជាតិនេះខ្ញុំប្រកាសជាដឹងខ្លួនឯងថាអ្វីដែលខ្ញុំធ្វើប្រកាស100%គឺធ្វើល្អចាពីព្រោះខ្ញុំនៅតែប្រាថ្នាថាធ្វើអ្វីដែលល្អធំត្រូវអ្វីដែលមិនល្អមិនពេញចិត្តគឺខ្ញុំមិនធ្វើដាក់អ្នកដទៃទេខ្ញុំចង់និយាយចឹងហើយអាហ្នឹងគឺការដែលខ្ញុំឲ្យគេខ្ចីចាខ្ញុំតែងតែគិតថាបើអ្នកហ្នឹងមិនគិតអ្នកផ្សេងក៏គេយល់នឹងដឹងហើយគេនឹងអាចជួយយើងនៅពេលណាមួយពីព្រោះពេលខ្លះខ្ញុំតែងតែផ្ដោតទៅលើការអីគេរួមសុខរួមទុក្ខចឹងគេចឹងណាអញ្ចឹងយើងសុខយើងសប្បាយជាមួយគ្នាពេលដែលយើងមានទុក្ខខ្ញុំអាចនិយាយថាពេលដែលខ្ញុំជួបទុក្ខលំបាកខ្ញុំអត់មានឃើញថាដៃមួយណាដែលហុចមកឲ្យខ្ញុំដៃដែលខ្ញុំធ្លាប់ជួយអត់មានអ្នកណាហុចមកឲ្យខ្ញុំទេអានេះខ្ញុំគិតអញ្ចឹងអញ្ចឹងអ្វីដែលត្រឡប់មកវិញគឺយើងចង់និយាយថាយើងត្រូវជួយគេក៏ដោយយើងត្រូវមើលខ្លួនឯងដែរកុំភ្លេចអ្វីដែលយើងត្រូវមានទុកបំរុងខ្លួនឯងពេលដែលយើងអត់អញ្ចឹងណាហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងទេបើសិនបើខ្ញុំជពាក់គេខ្ញុំត្រូវតែឈ្មោះឈ្មោលអឺធ្វើម៉េចក៏ដោយដើម្បីរកលុយទៅសងគេចាហើយប្រសិនបើអ្នកដែលឲ្យខ្ញុំជពាក់ហ្នឹងគាត់កំពុងតែពិបាកចិត្តមានអារម្មណ៍ថាគាត់ stress គាត់ឈឺចាប់រឿងអីមួយយើងអ្នកជពាក់គាត់ណាដែលយើងអត់មានលុយទៅសងហ្នឹងក៏យើងពិបាកចិត្តដែរក្នុងខ្លួនអើយនឹកគិតថាធ្វើម៉េចដើម្បីបានលុយទៅសងគេឲ្យឆាប់ឆាប់ពីព្រោះខ្ញុំគិតថាដោយសារតែយើងអាចឲ្យគាត់អាចឲ្យគាត់ជាចំណែកមួយដែលធ្វើឲ្យគាត់ពិបាកចិត្តបើសិនបើគាត់មានបញ្ហាឧទាហរណ៍ថាបញ្ហាហិរញ្ញវត្ថុយ៉ាបើសិនបើយើងមានលុយដែលគាត់ឲ្យយើងខ្ចីនឹងយកទៅសងគាត់គាត់ប្រកាសជារៀងធូរស្បើយមកវិញអញ្ចឹងខ្ញុំគិតថាបញ្ហា1 2 3របស់អ្នកដែលឲ្យយើងខ្ចីបើសិនបើគេមានជួបណាយើងគិតថាវាជាកំហុសយើងដែលយើងយកលុយគេជពាក់គេអត់សងគេអើយអញ្ចឹងចំណុចមួយនេះខ្ញុំតែងតែបន្ទោសខ្លួនឯងចាខ្ញុំអត់ដែលមានគំនិតខឹងអ្នកដែលឲ្យខ្ញុំខ្ចីទេទោះគេធ្វើមិនក៏ដោយគ្មានសិទ្ធិសំបីតែខឹងគេអ្វីដែលគិតមានអារម្មណ៍ថាហេតុអីក៏យើងត្រូវតែលាក់បន្ទុកនឹងទៅឲ្យគេទាំងជីវិតយើងទាំងជាបញ្ហារបស់យើងអញ្ចឹងខ្ញុំចង់និយាយថាប្រសិនបើគេឲ្យយើងខ្ចីហើយយើងក៏មានចិត្តចងកំហឹងទៅគេវាអត់មានអីប្រសើរសម្រាប់យើងទេប្រសិនបើយើងមិនទៅខ្ចីគេប្រសិនបើយើងមិនយកគេវាអត់មានបញ្ហាទេនិយាយសរុបមកវិញប្រសិនបើយើងអត់ទៅជពាក់ធនាគារមិន CEO គេមកដល់ផ្ទះមកទាលុយយើងមិនយើងមានកាតព្វកិច្ចត្រូវបង់គេប្រចាំខែទេអានេះគឺអញ្ចឹងអញ្ចឹងយើងត្រូវដឹងខ្លួនឯងយើងឲ្យគេឲ្យយើងខ្ចី អរគុណគេទៅទោះមិនក៏ដោយដឹងគុណគេដល់ថ្ងៃស្លាប់ចាដោយសារហេតុអីយើងយើងគ្មានសិទ្ធិសំបីតខឹងគេចាគ្មានសិទ្ធិសំបីតខឹងគេចាបើសិនបើអ្នកខឹងអ្នកមានអារម្មណ៍ថាក្រិតក្រោធអ្នកមានយល់ទេនៅពេលដែលយើងជួបបញ្ហាគេឲ្យលុយមកយើងយើងសប្បាយចិត្តអត់ពេលហ្នឹងចុះគេត្រូវការលុយវិញត្រូវការលុយគេសោះហេតុអីក៏យើងត្រូវខឹងគេអត់ទេកុំធ្វើអញ្ចឹងចាគិតសាថ្មីគិតឡើងវិញកុំឲ្យអ្វីចេះតែខុសទៅខុសទៅណាអានេះខ្ញុំចង់និយាយអញ្ចឹងក្នុងនាមខ្ញុំក៏ធ្លាប់ជពាក់គេក្នុងនាមខ្ញុំក៏ធ្លាប់ឲ្យគេជពាក់ចាដូចគ្នាមិនមែនខ្ញុំអត់មានអឺបំណុលទេខ្ញុំមានចាប៉ុន្តែខ្ញុំរក្សាតម្លៃផងខ្ញុំមិនឲ្យគេមើលងាយខ្ញុំទេចង់និយាយអញ្ចឹងពេលដែលយើងជពាក់គេយើងឈ្មោះឈ្មោះរកលុយសងគេទៅស្ងាត់ស្ងៀមទៅតិចក្តីច្រើនក្តីសងគេចាហើយប្រសិនបើគេអ្នកឲ្យខ្ចីហ្នឹងគេមានបញ្ហាយើងត្រូវដឹងថាប្រសិនបើគេមិនជួយយើងក៏គេមិនមានបញ្ហាបែបហ្នឹងដែរយើងត្រូវគិតសារវិញថាតាំងពីពេលមុនមកតើគេមានបញ្ហាចឹងអត់ប៉ុន្តែនៅពេលដែលគេឲ្យយើងខ្ចីហើយគេបែរជាមានបញ្ហាចឹងយើងគិតមិនយើងក៏ដឹងដែរថាលុយពិបាករកត្រូវអត់ចុះបើគេឲ្យខ្ចីហើយហេតុអីក៏យើងមិនឈ្មោះឈ្មោះសងគេទៅចាហើយសម្រាប់ខ្ញុំដែលឲ្យលុយទៅគេខ្ចីខ្ញុំតែងតែបន់ស្រន់ខ្ញុំមិនដែលដាក់ទំនាបដាសាគេទេបងប្អូនបន់ស្រន់ឲ្យគេនោះរកស៊ីមានបានធូធាហោហៀមានលុយមានអីឲ្យគេមានលុយហោហៀច្រើនចឹងទៅចាពេលដែលគេមានលុយច្រើនគេអាចដោះបំណុលហ្នឹងយកសងយើងបាននេះគឺជាអ្វីដែលខ្ញុំធ្វើរាល់ថ្ងៃខ្ញុំមិនដែលដាក់ទំនាបដាសាយទេតាំងគេខ្ចីលុយខ្ញុំប្រហែលក៏ដោយនិយាយទៅមានតែបន់ស្រន់ឲ្យគេទៅតាឲ្យគេរកស៊ីធូធីឲ្យគេគិតចំណុចអីមួយណាដែលល្អប្រសើរចំណេញបានលុយមានកាក់រកស៊ីថ្កុំថ្កើងចម្រុងចម្រើនគេទៅឲ្យហោហៀដល់ខ្ញុំដែរនេះគឺជាអ្វីដែលខ្ញុំធ្វើហើយខ្ញុំអត់ចង់ដាក់ផ្ដាសាអត់អីទេណាអ្នកទាំងអស់គ្នានិយាយចោះចាប៉ះសិនបើគេជពាក់ខ្ញុំហើយគេអត់មានលុយសងខ្ញុំណាគឺឲ្យវាដាច់ស្រេចក្នុងឆ្នាំចង់និយាយថាចិត្តនឹងហ្មងទៅអត់ឲ្យសងដល់ចិត្តក្រោយមកធ្វើជាកូនជាចៅបងប្អូនអីទៀតទៅចងកម្មពីគ្នាអត់ទេហ្នឹងហើយបើសិនបើលុយនឹងជាលុយខ្ញុំគង់តែត្រឡប់មករកខ្ញុំវិញទេខ្ញុំគិតតែអញ្ចឹងហ្នឹងហើយហើយបើសិនបើគេអត់មានសមត្ថភាពសងខ្ញុំទេក៏ចាប់ធំនឹងដែរហ្នឹងហើយមិនចាំបន្តទៅមុខទៀតអីទេបានហើយចាយើងធំប៉ុណ្ណឹងទៅខ្ញុំខ្លាចកុំឲ្យមានកម្មពៀវេរាត្រូវមកធ្វើកូនជពាក់កម្មសងកម្មគ្នាទៅវិញទៅមកអីអត់ទេបានហើយតែប៉ុណ្្នឹងឯងអញ្ចឹងសរុបសេចក្តីមកវិញប្រសិនបើគេឲ្យជពាក់ឲ្យខ្ចីហើយដឹងគុណដឹងគុណគេអំណរដោយសារតែបានលុយគេមកធ្វើឲ្យយើងមានដង្ហើមដកស្រួលយើងអាចធ្វើអ្វីមួយដែលអាចជាមុខរបរមួយធ្វើឲ្យយើងបន្តសវោសបាយរុងរឿងបានអញ្ចឹងកុំភ្លេចគុណគេអញ្ចឹងបើសិនបើយើងឲ្យគេខ្ចីហើយត្រៀមចិត្តទៅតែលុយចូលក្នុងដៃគេវាស្មើជារបស់គេហើយអញ្ចឹងកុំឲ្យសេចក្តីល្អយើងខ្លាចជាអកុសលចាតែប៉ុណ្្នឹងទេបងប្អូនអញ្ចឹងធ្វើអ្វីក៏ដោយគិតលើសតិត្រឹមត្រូវរបស់យើងតើយើងគួរឲ្យឬមិនគួរឲ្យតែប៉ុណ្្នឹងឯងហើយអ្វីដែលយើងធ្វើល្អហើយសូមឲ្យក្លាយទៅជាកុសលកុំក្លាយជាអកុសលអសោះចាអញ្ចឹងជួបគ្នានៅវីដេអូក្រោយអរគុណបងប្អូនអរគុណបំណុលដែលធ្វើឲ្យយើងរីកចម្រើនទៅមុខ